នៅក្នុងវិស័យកំសាន្តនៅប្រទេសកម្ពុជាយើងយើងឃើញមានអ្នកចម្រៀងតួកុនតារាកំប្លែងតារាសម្ដែងគាត់បានចាប់បានធ្វើ vlog មិនមែនយក credit ថាពួកខ្ញុំធ្វើឲ្យគាត់ធ្វើ vlog ទេខ្ញុំអត់ទៅហ៊ានទទួលហ្នឹងទេខ្ញុំជឿពួកគាត់ក៏យល់ព្រមដែរថាវិស័យ vlogger នេះគឺមានយូរហើយតែអ្នកខ្លះអត់ហ៊ានចេញមុខអត់ហ៊ានកាត់គេកាត់ខ្មាស់កាន់កាមេរ៉ានិយាយហើយបង្ហោះវីដេអូទទួលយកនៅការរិះគន់អញ្ចឹងថ្ងៃនេះខ្ញុំចង់ណែនាំបុគ្គលម្នាក់ដែលខ្ញុំអាសាធ្វើវីដេអូមួយគាត់ដែរហើយគាត់ក៏មានគេហៅថា passion ផ្នែកធ្វើ vlog ហ្នឹងខ្លាំងអញ្ចឹងសូមស្វាគមន៍មានសូនីតានៅលើឆាកបាទនៅក្រោយមកចាយមកថ្ងៃហ្នឹងយើងសួរគាត់តិចព្រោះគាត់ចាប់ដើមធ្វើ vlog ហើយអីចាំមើលថាគាត់ចាប់ដើមធ្វើ vlog ហ្នឹងគាត់ធ្វើប៉ុណ្ណាដែរពងតែងខ្លួនឲ្យយូរមិនចាអ្នកនៅលើឆាកពងចាំអូពងធ្វើ vlog ហ្មងអ្នកគាត់គេដើរមើល vlog គាត់អត់អឺអូមកអូខេតាដើរមកសោះគាត់មួយបាទគេទៅមកពីជប៉ុនណាវិសាឡាទៅជប៉ុនតែសុនតាទៅមកពីជប៉ុនទីទៀតឲ្យសួរគ្នាមកសុំជ័យឡើងលើឆាកសុំមៃក្រូហ្វូនមួយមកសុំជើញសុំជើញហីមិនអៀនទេថ្ងៃនេះយើងចូល Digital World ម្ដងមកសុំជើញអង្គុយកណ្ដាលមកហ្មងចាដបងជំរាបសួរទាំងអស់ហ្នឹងហើយបាទមកសុំអង្គុយសិនណាបាច់ឈរកុំឲ្យបាក់ចាបងហ្នឹងហើយតោះធ្វើវីដេអូមួយគេទៅពីសុភីចឹងរៀងអៀនគេដែរអូច្បាច់អៀនឡើយខំតកាត់សក់ថ្មីអីខ្ញុំក៏កាត់សក់ដែរអឺឃើញវីដេអូខ្ញុំអត់គេឃើញណាហ្នឹងហើយគ្នាយើងខ្ញុំចង់សួរតែបន្តិចឯងកុំឲ្យសួរចាធ្វើ vlog ហ្នឹងប្រហែលឆ្នាំហើយអូនិយាយទៅខ្ញុំធ្វើយូរហើយតែគ្រាន់ថាអត់មានណាគេមើលមកខ្ញុំអើឥឡូវគ្នាយើងនាំគ្នា subscribe channel គាត់ម្នាក់មួយផងដាក់កណ្ដឹងទៀតដាក់កណ្ដឹងឲ្យមួយមកនិយាយទៅអ្នកនៅមើល live យូរសិនអ្នកមើល live ដាក់កណ្ដឹងម្នាក់មួយអឺអញ្ចឹងខ្ញុំឃើញវីដេអូផនសុនតាធ្វើភីច្រើនគឺដើរលេងចាខ្ញុំជឿចិត្តដើរលេងហើយនឹងញ៉ាំដល់ញ៉ាំទៀតតែមើលឃើញតែដើរលេងសោះសួរថាកាត់តថតហើយរៀប concept អីហ្នឹងពីណាអ្នកធ្វើឲ្យខ្លួនឯងហេសាហាវណាពួកយើងខ្ញុំនិយាយត្រង់មុនហ្នឹងអញ្ចឹងណាដូចខ្ញុំនិយាយថាក្នុងវិស័យកំសាន្តណាចាពួកយើងមើលគាត់ពីពួកគាត់ពីខាងក្រៅទៅគាត់ថាពួកគាត់និយាយត្រង់ហ្នឹងថាអ្នកខ្លះអត់ចេះធ្វើអីទេចេះតែសំដែងទេចេះតែច្រៀងទេតែពេលដែលពួកគាត់ចំណាយពេលវេលាធ្វើអាការងារហ្នឹងគឺយើងចាប់ដើមមើលឃើញនៅគុណភាពហើយនិង talent ហើយខ្ញុំសួរដូចឆាទៀតថារៀនកាត់តនឹងរៀនពីណាចេះតែឆែកទៅហើយចេះកាត់តខ្លួនឯងនឹងអត់មាន professional អីផងមកឲ្យកាត់តប៉ុណ្ណឹងអត់ professional ទៀតប្រគេឲ្យកាត់ចង់ចាញ់មានសុនតាផងមកគេអត់អើយគេអត់អេចៃស៊ីគេមកដែរខ្ញុំស្ញឹងហ្នឹងហើយខ្ញុំតែខ្ញុំសរសើរមែនព្រោះអីបើនិយាយរួមខាង vlogging community ហ្មងណាភីច្រើនសតតាឈ្មោលសតតាប្រុសហើយខ្ញុំចង់ឲ្យមានស្ត្រីនៅក្នុងនឹងច្រើនចាដល់ថ្ងៃនេះយើងមានមុខ3 4នាក់ដោយសារអីខ្ញុំចង់ឲ្យខាង audience អ្នក subscriber អ្នកមើលហ្នឹងគាត់ដឹងចាព្រោះខ្ញុំគិតថាសំខាន់មែនតើតទៅជាមួយនឹងស្ត្រីនៅក្នុង digital content ចាបងហើយពួកខ្ញុំដឹងថាសុនតាងក្រុមណាយើងធ្លាប់សម្ដែងចាយើងអត់គេថាយើងអត់ខ្មាស់កាមេរ៉ាចាតើពេលធ្វើ vlog វិញយើងមានអៀនគេអត់និយាយទៅបានដងពីការសម្ដែងដែរដល់ពេលយើងបានដងពីសម្ដែងមកយើងក៏អត់សូវខ្មាស់កាមេរ៉ាហើយក៏អត់សូវខ្វល់ពីអ្នកដទៃជុំវិញខ្លួនឯងដែរនិយាយទៅយើងគឺយើងឆ្កួតម្នាក់ឯងយើងអត់អីយើងគេថាគេទម្លាប់ឆ្កួតឆ្កួតល្អណាមិនឆ្កួតអាក្រក់ណាគេថាយើងសុបាយឆ្កួតបានលុយគេហ៎តែឥឡូវចង់ដឹងបន្តិចបើយើងស្មមួយកាមេរ៉ាយើងអាចចែកម្លេចបទពិសោធន៍បន្តិចបានទេថាពេលដែលយើងធ្វើវីដេអូដើម្បីកុំឲ្យខ្មាស់អ្នកដទៃជុំវិញខ្លួនហ្នឹងតែយើងធ្វើមិនដើម្បីឲ្យអារម្មណ៍យើងស្ងប់កុំឲ្យយើងនឹងពួកខ្ញុំតាគេឃើញគេនៅក្បែរខ្លួនហ្នឹងតម្លាក់មិនតាប៉ាច់អត់ខ្វល់ហ្មងនិយាយយកស្រេចមិនដឹងតែសម្រាប់ផនយើងធ្វើមិនតាមពិតទៅបើសិនជាអ្នកក្រៅដែលពេលមើលមកយើងកំពុងតែយើងថតហើយនឹងពេលដែលអ្នកដែលគាត់មើលនៅក្នុងវីដេអូគឺយើងខុសគ្នាហ្មងនៅពេលដែលយើងពេលខ្លះខ្ញុំអៀនដែរដូចពេលខ្លះយើងថតអញ្ចឹងអ្នកផ្សេងគេមកវាថាអត់ត្រូវគ្នាចង់និយាយថាពេលយើងថតហើយពេលគេមើលមកវាអត់ត្រូវគ្នាសោះហ្មងដល់ពេលអញ្ចឹងក៏ប៉ុន្តែយើងគិតថាយើងចង់បាន
រូបដែលល្អនៅក្នុងកាមេរ៉ាឬក៏វីដេអូរបស់យើងឬក៏យើងចង់ផ្គាប់ចិត្តអូឌៀននៅពេលដែលគាត់ផ្សាយបន្តផ្ទាល់នេះពេលដែលគាត់មើលយើងផ្ទាល់នេះអញ្ចឹងនៅពេលហ្នឹងយើងបែងចែកច្បាស់ហើយបើសិនជាយើងថាអូខ្ញុំអត់ខ្វល់ពីអ្នកបច្ចុប្បន្ននេះពងអាឡាយនេះទេអញ្ចឹងយើងយកវីដេអូយើងឲ្យល្អអញ្ចឹងយើងអត់ខ្វល់ពីអីដែលយើងចង់បាននៅក្នុងវីដេអូហ្នឹងគឺយើងត្រូវតែយើងធ្វើឲ្យយើង concentrate ទៀតនៅពេលដែលអូខេបើសិនជាយើងបែងចែកអារម្មណ៍អីអញ្ចឹងទៅពេលខ្លះក៏ភ្លេចបរោភ្លេចខ្លះក៏និយាយអីវល់វល់អត់ដឹងតែខ្លួនឯងនិយាយអីហ្នឹងអញ្ចឹងនិយាយថាពេលហ្នឹងគឺយើងត្រូវតែដឹងខ្លួនឯងហើយណាមួយទៀតខ្ញុំគិតថាឥឡូវគឺមានភាពជឿនលឿនច្រើនសម្រាប់ការធ្វើ vlog ថតវីដេអូហើយមិនបាច់ទៅដល់អ្នកខ្លះគឺមិនបាច់ទៅដល់គាត់ vlog ទេគឺគាត់ថតរូបថតអីក៏មានការច្រើនជាងមុនដែរដែលគាត់អត់មានខ្មាស់ណាគេចង់និយាយថាវាជារឿងធម្មតាទៅហើយនៅពេលដែលយើងទៅកន្លែងស្អាតស្អាតនៅពេលដែលយើងចង់ធ្វើវីដេអូគឺយើងអត់មានភាពខ្មាស់អៀនតទៅទៀតទេហ្នឹងហើយអត់ចង់ហ៊ានសួរច្រើនទេខ្លាចសួរទៅពិបាកឆ្លើយទៅសួរមួយទៀតសួរលោកសួរមកបងអត់អីចេះរវាងអាជីពសិល្បៈហើយនឹងការងារ vlog បើនិយាយពីកម្លាំងដែលដាក់ចូលទៅក្នុងការងារហ្នឹងធ្វើពីហ្នឹងមួយណាហត់ជាងវាដើរទន្ទឹមគ្នាចង់និយាយថាវាហត់ដូចគ្នានៅពេលដែលយើងធ្វើអីមួយមិនថាយើងថតមិនថាយើងធ្វើ vlog មិនថាយើងធ្វើអីទេយើងធ្វើអីក៏ហត់យើងធ្វើអីក៏ពិបាកដូចគ្នាដែរតែសំខាន់យើងចង់ធ្វើវាអត់យើងស្រឡាញ់វាអត់តែប៉ុណ្្នឹងឯងចិត្តខ្ញុំដែរខ្ញុំធ្វើការងាររាល់ថ្ងៃហ្នឹងគឺខ្ញុំសួរតែខ្លួនឯងមួយថាខ្ញុំស្រឡាញ់វាអត់បើខ្ញុំស្រឡាញ់វាគឺខ្ញុំទៅមុខទៀតដូចតាំងពីដើមមកគឺអាចមើលបានថាមើលវីដេអូខ្ញុំចាស់ចាស់ខ្ញុំធ្វើយូរហើយតែសំខាន់ហេតុអីបានខ្ញុំនៅតែធ្វើហើយខ្ញុំអត់មាន sponsor អីទេពេលខ្លះខ្ញុំទៅដើរលេងពេលខ្លះខ្ញុំទៅកន្លែងនេះកន្លែងនោះដើរព្រៃដើរអីគឺខ្ញុំអត់ដែរមាន sponsor ដើម្បីដាក់ product placement អីនៅក្នុងហ្នឹងឯងក៏ប៉ុន្តែនេះគឺជាចិត្តមួយដែលខ្ញុំស្រឡាញ់ហេតុអីបានខ្ញុំបង្កើត account YouTube និយាយឲ្យស្មោះត្រង់ទៅគឺខ្ញុំគ្រាន់តែចង់ store វីដេអូខ្ញុំទុកឯង store វីដេអូខ្ញុំទុកថាអូខ្ញុំថត sport ច្រើនមែនតើខ្ញុំចាប់ផ្ដើមឡើងសិល្បៈឡើង10ឆ្នាំហើយក៏ប៉ុន្តែនៅពេលដែលខ្ញុំចង់រកវីដេអូខ្ញុំទុកគឺខ្ញុំអត់មានវីដេអូមែនតើហ្មងគឺខ្ញុំដើររកវីដេអូអញអា sport នេះទៅណាអា sport នេះទុកនៅណាអីនៅណាគឺអត់ដែរមានឯកសារទុកទេអញ្ចឹងទី1ដែលខ្ញុំបង្កើត YouTube ហ្នឹងគឺខ្ញុំចង់ store វីដេអូដែលខ្ញុំបានធ្វើការងារហើយគឺខ្ញុំទុកហើយបន្ទាប់មកក៏ខ្ញុំដើរលេងច្រើនខ្ញុំដើរលេងច្រើនខ្ញុំក៏គិតថាអូហេតុអីបានយើងបានតរូបថតហ្នឹងហើយអាសកម្មភាពអាអីដែលយើងបានធ្វើអីហ្នឹងគឺវាគួរតែមានភាពចងចាំក៏ដូចជារូបភាពដែលយើងអាចមើលឃើញណាអញ្ចឹងក៏ខ្ញុំចាប់ផ្ដើមធ្វើវីដេអូហើយខ្ញុំធ្វើវីដេអូហ្នឹងដោយការសប្បាយចិត្តដោយការស្ម័គ្រចិត្តដោយការស្រឡាញ់របស់ខ្ញុំអញ្ចឹងគឺខ្ញុំស្រឡាញ់វីដេអូអញ្ចឹងបានខ្ញុំថាទោះបីជាខ្ញុំទៅដើរលេងពេលខ្លះគេថាអូខ្ញុំដើរលេងហើយវាថាពេលដែលយើងដើរលេងឲ្យអស់ពីចិត្តហើយនឹងពេលដែលយើងទៅដើរលេងឲ្យថតគឺខុសគ្នាតែអាហ្នឹងគឺជាការស្ម័គ្រចិត្តរបស់ខ្ញុំបើខ្ញុំទៅដើរលេងឲ្យខ្ញុំអត់ថតគឺខ្ញុំអត់ស្ម័គ្រចិត្តដែរហ្នឹងហើយហ្នឹងហើយអញ្ចឹងអាហ្នឹងគឺដូចជាការស្ម័គ្រចិត្តរបស់ខ្ញុំហើយខ្ញុំបានរូបភាពហើយគឺខ្ញុំបានផុសអាហ្នឹងគឺជា memory របស់ខ្ញុំទៀតបាទបាទចាអូយក្បោះក្បាយខ្លាំងហ្នឹងហើយគ្នាបាទអរបស់សាទរគាត់មួយខ្ញុំប្រាប់តិចណាហេតុផលដែលខ្ញុំចង់ឲ្យគាត់និយាយទៅខ្ញុំស្នើសុំឲ្យគាត់មកហ្នឹងគឺចង់ឲ្យគាត់បង្ហាញគ្នាយើងនៅលើគោលការណ៍មួយអ្នកដែលធ្វើវីដេអូភាច្រើនគឺគាត់គិតថាធ្វើ vlog ដើម្បីល្បីដើម្បីបានលុយដើម្បីបាន subscriber ច្រើនបើពីគាត់វិញបើយើងនិយាយមកគាត់ធ្វើវិញគឺគាត់អាទាំងអស់ហ្នឹងវាថាមិនបាច់និយាយទេយើងមានអស់ហើយតែហេតុអីក៏នៅតែធ្វើព្រោះអីបើនិយាយថាចំណេញវាអត់មានមានខាតខាតពេលតែគាត់លើកឡើងនៅចំណុចមួយដែលល្អមែនតើគឺគាត់បងហោះវីដេអូទុកមើលខ្លួនឯងល្អណាស់អ្នកដែលអត់ដឹងអ្នកដែលធ្វើ vlog ភាច្រើនគាត់យល់ច្រឡំកន្លែងនឹងខ្លាំងគាត់ធ្វើ vlog គឺគាត់ចង់ឲ្យគេមើលការពិតខុសហើយ vlog គឺចាប់ផ្ដើមចេញពីថតវីដេអូទុកឲ្យខ្លួនឯងមើលខ្លួនឯងខ្ញុំដូចគ្នាពីក្មេងកាលនៅស្ទាវយើងពីថតដឹងស្អីខ្លះដល់រួចមកមើលអូអាវីដេអូនេះប្រហែលកើតទេទុកមើលខ្លួនឯងបានអញ្ចឹងវាចាប់ផ្ដើមពីទម្លាប់នឹងយូរយូរទៅវាខ្លះទៅជាទម្លាប់មួយដែលយើងហ៊ានប្រឈមនឹងសាធារណជនយើងធ្វើវីដេអូជា public ហើយសួរសំណួរចុងក្រោយចុះយល់យ៉ាងណាដែររវាងវិស័យ digital content ដូចឧទាហរណ៍ YouTube Facebook ទៅលើវិស័យនៅក្នុងប្រទេសកម្ពុជាសប្តាហ៍ថ្ងៃ
ឥឡូវកើនកំណើនខ្ពស់មែនតែនដោយសារតែឥឡូវ YouTuber គឺខ្ញុំកាលពីមុនខ្ញុំបង្កើតខ្ញុំគាត់បង្កើតលេងឯងហើយទៅពេលហើយខ្ញុំអត់ដែរឃើញមានណាគេវាថាមាន account សូម្បីតែមាន account YouTube ក៏អត់មានដែរខ្ញុំចង់និយាយត្រង់អ្នកដែលគាត់ចូលមើល YouTube គឺគ្រាន់តែគាត់ចូលមើល YouTube ធម្មតាគាត់គាត់អត់មាន account គឺគាត់អត់មានសិទ្ធ Subscribe គឺគាត់អត់មានសិទ្ធដាក់កណ្ដឹងឯងក៏ប៉ុន្តែឥឡូវគឺខ្ញុំឃើញច្រើនគឺគាត់មាន account YouTube ភាគច្រើនហើយអញ្ចឹងគាត់អាចមានសិទ្ធិក្នុងការដាក់កណ្ដឹងដាក់អីអញ្ចឹងទៅអ្នកខ្លះនិយាយឲ្យស្មោះត្រង់ថាយើងនៅមានកម្រិតនៃការយល់ដឹងពី digital ក៏ប៉ុន្តែឥឡូវគឺភាគច្រើនគឺខ្ញុំបានឃើញមានក្មេងៗជាច្រើនដែលគាត់បានយល់ហើយជាពិសេស internet គឺពួកគាត់បានយល់ច្រើនហើយឥឡូវដែលសប្បាយចិត្តមែនតើគឺគាត់បានធ្វើវីដេអូដោយបងបងគឺគាត់ដូចមេអញ្ចឹងណាវាថាយើងមេខ្លោងដែរធ្វើវីដេអូធ្វើ vlog ធ្វើអីច្រើនមែនតើអញ្ចឹងមានអារម្មណ៍ថាគឺកំណើនកាន់តែច្រើនឡើងច្រើនឡើងហើយសង្ឃឹមថាគាត់នៅតែបន្តហើយក៏មានអ្នកថ្មីបញ្ចូលមកដែរចាអញ្ចឹងគឺកាន់តែល្អទៅល្អទៅបាទអូយក្បោះក្បាយទៀតណាហ្នឹងហើយអរគុណច្រើនសុនតាជាមួយនឹងពេលវេលាគាត់តែចង់ប្រាប់ថាខ្ញុំសរសើរគាត់ប្រងថាខ្ញុំអញ្ជើញគាត់មកកម្មវិធីគាត់សុខចិត្តចំណាយពេលចំណាយវេលាបើនិយាយដល់ការងារគឺជាមាសប្រាក់ពេលវេលាពួកខ្ញុំក៏ដូចគ្នាដែរតែរសារអីគឺអត់ចង់ឲ្យអ្នកដែលគាត់ធ្វើ content មួយចំនួនគាត់ខុសគាត់ថាធ្វើទៅរយៈពេលប៉ុណ្ណេះបានប៉ុណ្ណេះមកវិញគឺវាចាប់ដើមពីរបស់មួយគាត់ស្រឡាញ់ឲ្យគាត់គាត់គឺជាមនុស្សម្នាក់ដែលតំណាងឲ្យពាក្យថាស្រឡាញ់នឹងខ្លាំងមែនតើយើងទៅមើល brand គាត់ស្អីក៏ស្រឡាញ់ដែរមែនយកពាក្យស្រឡាញ់នឹងមកប្រើប្រាស់ហ្នឹងណាគឺគាត់ស្រឡាញ់ចេញពីចិត្តហ្មងចា៎អញ្ចឹងបាទខ្ញុំថាអរគុណដែលបានរាប់អានក៏ដូចជាចូលរួមមកកម្មវិធីនេះហើយឲ្យតម្លៃទៅលើអ្វីដែលពួកខ្ញុំកំពុងតែធ្វើហើយយើងកំពុងតែធ្វើដែរចា៎សង្ឃឹមថាបាន subscriber 100k 0ចា៎ឥឡូវប៉ុន្មានហើយឥឡូវប៉ុន្មានហើយឥឡូវຕ້ອງបាន5 50ហ្នឹង50អូ 50k ក្តោបបានហ្នឹងអូនោះឲ្យអាប៉ែនោះចាក់ឲ្យអាប៉ែអាប៉ែលឿគ្យូវិនហ្នឹងហើយអរគុណច្រើនហើយដល់ម៉ោងបាយទៅញ៉ាំបាយសិនណាចាំយើងជួបគ្នាហីដេញទៀតអេអត់ដេញទេមិនខាងមកស្រួលហើយដេញពេលវេលាមានកំណត់អត់ទេនិយាយលេងអរគុណច្រើនអរគុណច្រើនបាទហើយយើងជួបគាត់ពេលថ្ងៃនៅប៊ូតខាងសបាយចាម៉ោង3រសៀលហ្នឹងហើយហ្នឹងហើយខ្ញុំក៏ទៅនឹងដែរជួយលក់លេគាត់ជួយលក់លេហ្នឹងអរគុណច្រើនទៅតាបាទសុខសប្បាយបាទសុខសប្បាយបាទអរគុណច្រើនបាទឲ្យសម្រាប់សិនបានបាទអត់បានជួនចូលពិឆាឯនៅលើឆាកសិន